មកដឹងបច្ចុប្បន្នភាពរបស់នរិទ្ធនិងជូវីអតីតសមាជិកប៉ូឡារិចក្រោយរំសាយក្រុមបានមួយខែបកកិច្ចចាប់តាំងពីឆ្នាំ2016រហូតមកដល់ពេលនេះរយៈពេលប្រមាណ8ឆ្នាំមកហើយដែលក្រុមប៉ូឡារិចបានបង្កើតឡើងនិងទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនយ៉ាងណាមិញកាលពីថ្ងៃទី10ខែឧសភាឆ្នាំ2024កន្លងទៅផលិតកម្មបារមីបានផ្ដល់សេចក្តីជូនដំណឹងដ៏គួរឲ្យសោកស្ដាយមួយដែលក្រុមប៉ូឡារិចប្រកាសរំសាយក្រុមដោយសិល្បករទាំងពីររូបមានបំណងចង់ផ្ដោតផ្ចិតផ្ចង់ធ្វើសិល្បៈរៀងៗខ្លួនតាមសេចក្តីជូនដំណឹងកន្លងមកបានបញ្ជាក់ថាក្នុងការរំសាយក្រុមនេះលោកនរិទ្ធនឹងបន្តជាសិល្បករប្រចាំផលិតកម្មបារមីដដែលនិងកំពុងផលិតកម្រងបទចម្រៀងថ្មីៗរីឯលោកជូវីលីនបានព្រមព្រៀងបញ្ចប់កុងត្រាក្នុងផលិតកម្មបារមីហើយលោកនឹងបន្តផលិតបទចម្រៀងជាសិល្បករឯករាជ្យយ៉ាងណាមិញក្រោយរំសាយក្រុមអររយៈពេលប្រមាណ1ខែមកអ្នកគ្រប់គ្រងក៏នៅតែបន្តតាមដានការងារសិល្បៈរបស់លោកនរិទ្ធនិងលោកជូវីដោយដើមដែលកន្លងមកថ្មីៗក្រោយពីខ្លាយទៅជាតារាចម្រៀងទូលគេឃើញថាអតីតសមាជិកក្រុមប៉ូឡារិចទាំងពីររូបបានចេញបទចម្រៀងរៀងៗខ្លួននិងទទួលបានការគាំទ្រដោយដើម